បាទសួស្តីដើម្បីឆ្លើយតបទៅនឹងក្តីស្រឡាញ់ដែលគ្នាយើងបានផ្ដល់ឲ្យ CG Cafe កន្លងមកខ្ញុំនឹងផ្ដល់ឲ្យគ្នាយើងវិញនៅបច្ចេកទេសចំនួន5ក្នុងការគូររូបបេះដូងនៅក្នុងកម្មវិធី Adobe Illustrator ដោយប្រើប្រាស់ Rectangle Tool ជាគោលក្លែមជាមួយនឹងឧបករណ៍សំខាន់មួយចំនួនដែលមានប្រយោជន៍សម្រាប់គ្នាយើងប៉ុន្តែខ្ញុំចង់ប្រាប់ទៅយើងថាបច្ចេកទេសទី5ហ្នឹងគឺលឿនជាងគេបាទសួស្តីស្វាគមន៍ជាថ្មីមកកាន់ CG Cafe បាទនេះចង់បង្ហាញនូវយើងនៅបច្ចេកទេស5ក្នុងការគូររូបបេះដូងនៅក្នុងកម្មវិធី Adobe Illustrator បាទយើងដឹងហើយនៅក្នុងវីដេអូមួយនេះគឺយើងប្រើប្រាស់ Rectangle Tool ដើម្បីធ្វើការបំបែកទៅជា shape ផ្សេងៗហើយនៅក្នុងនោះក៏មានបេះដូងមួយដែរអញ្ចឹងនៅក្នុងវីដេអូមួយនេះគឺខ្ញុំរំលឹកវាបន្តិចហើយខ្ញុំបន្ថែមទៅលើវាបន្តិចទៀតអូខេអញ្ចឹងចាប់តាំងពីដើមតើពូគឺយើងប្រើ rectangle tool អញ្ចឹងណា rectangle tool ធ្វើការគូអូខេឥឡូវយើងគូមកចុចមកនិយាយឈីសឲ្យវាស្មើការ៉េមិនអញ្ចឹងណាអូខេហើយយើងបើ space ដើម្បីរំកិល L គឺចេញពីកណ្ដាលអេរំលឹកដល់វិញបន្តិចឥឡូវយើងគូបន្តមកតើបន្តិចធ្វើម៉េចយើងប្រើ selection tool របស់យើងដើម្បីធ្វើការបងវល់វា45ដឺក្រេអញ្ចឹងយើងដាក់មកចំមកគេចំកែងនេះមកអូបបជីកឈៀវជាប់45ដឺក្រេណាហើយយើងប្រើគេទៀត direct selection tool ដើម្បីធ្វើការកិលក្បាលនេះចុះក្រោមឧទាហរណ៍ថាតាមនេះចុះយើងឃើញមានអសរពណ៌កាឈូកបន្ទាត់កាឈូកនេះគេហៅគេហ្នឹងហៅថា smart guy អូខេគឺក្នុង view smart guy អានឹងជួយឲ្យវាតម្រឹមស្មើយើងអញ្ចឹងណាអូខេឥឡូវដាក់ smart guy ចោលអញ្ចឹងទៅវាសំខាន់តិចយើងនឹងហៅវាសំខាន់ប៉ុណ្ណាហើយឥឡូវយើងបើកវាចោលអញ្ចឹងទៅអូខេបន្តមកទៀតយើងអូសអា2នេះមកអូសអញ្ចឹងមកយើង shift select មួយទៀតមកយើងអូសទៅលើនេះ shift ជាប់ឲ្យស្មើអូខេពេញចិត្តប៉ុណ្ណាយើងលែងមកអូខេបន្តមកទៀតយើងធ្វើម៉េចយើងមិនអូសអា corner widget របស់វាមិនអញ្ចឹងណាយើងអូសមកបើអញ្ចឹងពេញចិត្តឲ្យវាកំដោងប៉ុណ្ណាយើងដាក់ប៉ុណ្ណឹងមកអេប៉ុន្តែបេះដូងយើងវារៀងវែងខាងក្រោមចេះអញ្ចឹងចង់ឲ្យវារៀងទៀលបន្តិចធ្វើម៉េចយើងទៀលយ៉ាងនេះឡើងលើមកអូបបតែបើចាំប្រើស៊ីក្បាលនៅសាច់មានស្ប៉ាត់ហ្គាយហើយវាឆក់ឲ្យយើងនេះចាំកណ្ដាលអញ្ចឹងណាឧទាហរណ៍ថាប៉ុណ្ណឹងចុះប៉ុន្តែបើយើងទៀលអញ្ចឹងយើងមើលឲ្យនេះឃើញឈុកនេះមិនទៅវាកែងវាអត់កោងយើង zoom មើលគឺវារៀងអីគេវារៀងគឺរៀងស្រួចបន្តិចអញ្ចឹងដើម្បីឲ្យវារៀងមូលវិញធ្វើម៉េចបាទក្នុងវីដេអូមុននេះគឺខ្ញុំធ្លាប់បង្ហាញនេះយើងម្ដងតែតើតជាមួយនឹងការបំលែងពីបន្ទាត់កោងទៅជាបន្ទាត់ត្រង់មិនអញ្ចឹងដើម្បីឲ្យបានរៀងផ្សេងផ្សេងអញ្ចឹងទៅឥឡូវចាប់បង្ហាញនេះយើងអំពីរបៀបបំលែងពីអាជ្រុងទៅជាកោងវិញយើងធ្វើម៉េចជឿសាច់ទៅវាមកណាឥឡូវវាជ្រុងអញ្ចឹងណាបើយើងគេ convert ក្នុង control panel របស់យើងហ្នឹងមានអីគេនេះ convert selected anchor point to corner មិនអញ្ចឹងណាជាប់ហ្នឹងគឺមានអីគេមួយទៀតគេថា convert selected anchor point to smooth អញ្ចឹងមានថាយកពីជ្រុងទៅជាអីគេទៅជាមូលវិញអញ្ចឹងសាកចុចលើវាមើលបាទអូខេយើងមើលនេះគឺមូលល្អវិញនៅអញ្ចឹងបេះដូងយើងគឺវាមូលស្អាតអញ្ចឹងអូខេប៉ុន្តែវិធីមួយហ្នឹងគឺវាបេះដូងយើងនៅប៉ែលហើយគ្នាវាអត់ស្មើល្អ 100% ទេអញ្ចឹងមើលវិធីបន្តទៀតដើម្បីឲ្យបានបេះដូងហ្នឹង perfect តែម្ដងអូខេអញ្ចឹងយើងចុចឲ្យវិធីទី1របស់យើងអូខេក្នុងវិធីទី1នេះគឺខ្ញុំប្រើប្រាស់ rectangle tool to dial តែខ្ញុំក្លែមជាមួយឧបករណ៍ផ្សេងទៀតដើម្បីបង្កើតជារូបរាងបេះដូងមួយចេញមកអូខេឥឡូវយើងមើលទាំងអស់គ្នាអញ្ចឹងចាប់ដើមពីណាមក rectangle tool ទៀតហើយអូបអូបជិះវាជាប់ស្មើអូខេតបទៀតយើងធ្វើម៉េចយើងបង្វិលវា45ដឺក្រេជិះវាជាប់អូទៅលើក្បាលអូបងនេះក៏បានដែរជិះវាជាប់មកគឺបាន45ដឺក្រេហើយអូខេនេះជាប្រអប់របស់យើងអូខេតបទៀតស្លេចលើវាមកអេសអូអញ្ចឹងស្លេចក៏បានឬក៏ចុចលើវាមកស្លេចក៏បានដូចគ្នាចូលទៅក្នុង edit copy control c ចុចវាមកបន្តមកទៀតអញ្ចឹង paste វាជាទូទៅយើង paste វាមក edit paste យើង paste ធម្មតាគឺវាមកមិនវាអត់ចំទីតាំងរបស់យើងទេអូខេអញ្ចឹងចង់ paste ឲ្យចំទីតាំងពីលើអា shape ចាស់របស់យើងទៅយើង copy មិញហ្នឹងគឺយើងចូលក្នុង edit និយាយពាក្យថា paste in front អូខេ control f ចុចមកបបអញ្ចឹងមានថាប្រអប់យើង paste ជាន់ពីលើអាចាស់របស់យើងយើងអូសមើលឃើញហ្នឹងមាន2ឃើញណា control z មកវិញដើម្បី undo វាអូខេបានប៉ុណ្្នឹងហើយចុចលើប្រអប់ខាងលើហ្នឹងមកយើងអូសឲ្យគេនេះ corner widget វាឲ្យទៅជារង្វង់ឲ្យផុតមកទៅជារង្វង់មិនចឹងហ៎យើងធ្លាប់ក្នុងវីដេអូចាស់យើងនិយាយគ្នាមួយសារហើយបន្តបន្តយើង deselect វាទាំងអស់ជិះបកក្រៅមួយមកដោយសារយើងមាន smart guy ស្រាប់អូខេចាំមើលណាវាអស់ចាស់ប៉ុណ្ណាយើងដាក់ cursor របស់យើងនេះឲ្យចំចំណុចកណ្ដាលឲ្យចំមកយកចំតិចមកបបបនេះចេញមកនេះគឺ center ចេញ center ចឹងហើយអារង្វង់របស់យើងនឹងចេញ highlight ពណ៌ខៀវខៀវទៀតឃើញណាចឹងមានថាយើងកំពុងទៅធ្វើការនៅលើអារង្វង់របស់យើងនឹងឯងអូខេអូវានឹងមកជួយអូឲ្យជាប់
អូមកនេះអេបញ្ចេញបន្ទាត់ពណ៌ការឈូតនឹងមកមានថាវាឆក់ឲ្យចំឲ្យស្មើចំចឹងហ្នឹងឯងមើលគេខាងឆ្វេងស្ដាប់មើលស្មើល្អឯអូឲ្យចំលើខ្សែមួយនេះមកបាច់ឲ្យចំណាបើចំចឹងមកយើងឃើញឆក់ចំល្អឯយើងលេងម៉ាករបស់យើងមកអញ្ចឹងយើងឃើញថ្ងៃនេះនេះបអបយើងនឹងអារង្វង់នេះប៉ះគ្នា 100% តែម្ដងគឺពេញចឹងមកឃើញទេអញ្ចឹងយើងបានគេហើយនេះចាំមើលទៀតយើងឃើញ magic ហ៎បានប៉ុណ្ណឹងហើយយើងធ្វើមិនទៀតយើង selection tool របស់យើង select ទាំង2ទាំងមកបន្ទាប់មកទៀតយើងឲ្យគេត្រឡប់វាមកមកខាងទៀតអូខេតាមបីអីចាំមើលយើងមើលអស់គ្នាណាដើម្បីត្រឡប់ shape របស់យើងហ្នឹងយើងមានឧបករណ៍មួយឈ្មោះថា reflect tool អូខេបើគ្នាយើងអត់ទាន់ចេះត្រឡប់ទេនេះយើងអាចទៅមើលវីដេអូមួយនេះគឺត្រឡប់ចាក់ cover ទាំង5គឺវាបង្ហាញពីវិធីត្រឡប់ទាំងអស់ហើយដែលមានវិធីត្រឡប់ក្នុងកម្មវិធី Adobe Illustrator ក្នុងនោះមួយដែរអញ្ចឹងយើង reflect tool របស់យើងនេះមកបន្តមកទៀតណាកាយនេះយើងមើលកាយនេះគេថា reference point គឺយើងយកអាហ្នឹងមកដាក់ឯគេឲ្យចំ like នេះអញ្ចឹងយើងคลิกលើវាមួយមក click លើកន្លែងឯគេ anchor នេះឲ្យចំអត់អញ្ចឹងមានន័យថាឯងគេ reference point របស់យើងយកចំកន្លែងហ្នឹងយើងជួយកណ្ដាលរបស់វាអូខេតោះមកទៀតធ្វើមិនទៅយើងចុចខាងនេះមកយើងអូសមកគេអូសមកស្ដាំអញ្ចឹងដាក់ខាងឆ្វេងអូសមកស្ដាំយើងតែមើលទៅឃើញយ៉ាងចេះតែមួយហ្នឹងជាស៊ីដើម្បីឲ្យវា constraint angle របស់វាឲ្យស្មើគ្នាតែយើងបើយើងត្រឡប់មកអញ្ចឹងវាយើងបលៃមកគឺបានតែមួយខាងឯអនុបាតបាតហ្នឹងនេះយើង undo មកវិញ control z ម្ដងទៀតចុចមកនេះអូសមកពុបចុច shift ចុច all key មួយទៀតឬក៏ option key ក្នុង mac ចុចឲ្យជាប់មកបើយើងបលៃមករបស់យើងគឺវា copy មកម្ខាងទៀតឲ្យយើង auto មកតិចតែម្ដងអូខេយើងឃើញអត់ទេបើយើងធ្វើអញ្ចឹងគឺបានរៀងបេះដូងខាងក្រៅនេះនេះជាបេះដូងរបស់យើងប៉ុន្តែវាជាប់ assignment សម្រាប់ខាងក្នុងនេះយើងធ្វើមិនទៅកន្លែងហ្នឹងយើងត្រូវកាត់វាចោលអូខេជាងដើម្បីកាត់វាចោលយើងធ្វើមិនមាន2វិធីគឺប្រើ Pathfinder ឬក៏ឧបករណ៍ប៉ុន្តែនៅក្នុង intro របស់ខ្ញុំខ្ញុំអត់និយាយពី Pathfinder ទេខ្ញុំនិយាយពីឧបករណ៍អញ្ចឹងណាអញ្ចឹងប្រើឧបករណ៍អីដើម្បីធ្វើការសម្អាតវាចោលជាងដើម្បីសម្អាតអ្វីដែលសល់នៅក្នុងនេះដាក់ទុកតែខាងក្រៅអញ្ចឹងណាជួយស្រេចទាំងអស់ហ្នឹងមកយើងប្រើឧបករណ៍មួយឈ្មោះថា Shape Builder Tool អូខេ Shape Builder Tool ហ្នឹងគឺសម្រាប់អីគេគឺសម្រាប់មកភ្ជាប់ឬក៏កាត់ផ្នែកដើមមួយរបស់ Shape របស់យើងចោលបើយើងមានរឿងច្រើនទៀតនិយាយពីឧបករណ៍មួយហ្នឹងប៉ុន្តែក្នុងគ្មានតូននេះគឺយើងយកវាមកភ្ជាប់អ្វីដែលមានខាងក្នុងហ្នឹងចូលគ្នាតែប៉ុណ្្នឹងឯងចាំយើងនិយាយចាំយើងនិយាយបន្ថែមក្នុងវីដេអូក្រោយៗទៀតអូខេជួយយើងសាកមើលយើងជួយជាប់ហ៎ដាក់លេខបូកនេះឃើញទេលេខបូកនេះចឹងជួយជាប់មកអូសមកពឹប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 យើងអូសចឹងមកលេងមកគឺវាបញ្ចូលហ្នឹងឲ្យយើងជោគគ្នាតែម្ដងតែសល់នេះមួយទៀតអស់ទៀតមកអូខេអញ្ចឹងឧបករណ៍មួយហ្នឹងគឺសំខាន់មែនតើយើងត្រូវតែចេះវាចាំខ្ញុំធ្វើវីដេអូមួយទៀតនិយាយពីវាទាំងអស់តែម្ដងអូខេបាទនេះជាវិធីទី1ក្នុងការគូបេះដូងរបស់យើងឥឡូវយើងចូលដល់វិធីទី2បាទទៅវិធីទី2នេះគឺខ្ញុំបំបែកចេញពីវិធីទី1មកទេអូខេដោយសារតែវិធីទី1មិញហ្នឹងគឺវាស្មុគស្មាញបន្តិចសម្រាប់គ្នាយើងព្រោះអីមានការ copy មានអីយ៉ាងណាអញ្ចឹងទៅអញ្ចឹងក្នុងវីដេអូទី2នេះខ្ញុំ simplify វាគឺធ្វើវាស្រួលជាងមុនអូខេអញ្ចឹងធ្វើម៉េចខ្ញុំប្រើ rectangle to the dial ពីបហាញយើងលើមុនអញ្ចឹងការគូ rectangle គឺយើងអាចគូដោយសេរីអញ្ចឹងក៏បានឬក៏យើងវាយតម្លៃលេខចូលក៏បានអូខេក្នុងករណីនេះយើងធ្វើម៉េចទៅគឺខ្ញុំធ្វើការវាយតម្លៃលេខចូលអញ្ចឹងយើង click មួយមកជាយើងអាចធ្វើការវាតម្លៃលេខចូលបានហើយអូខេទាំងនេះមានអីគេមាន2មានវាហ្វេនឹងហៃរបស់វាវាទាំងទៅតឹងហៃគឺកពួរវានឹងឯងអញ្ចឹងមើលអស់នេះសិនណាខ្ញុំដាក់ lain នេះ100ឧទាហរណ៍យក100ដាក់ប្រមាណក៏បានដែរបើតែយក100ដើម្បីស្រួលកត្តានីអូខេអឺពេលយើងយកវា100ហៃយើងយក150មានន័យថាវាលើសវារបស់យើងនេះពាក់កណ្ដាលអូខេបើទៅតឹងយើង100កពួរយើង150អញ្ចឹងវាទំហំវាធំជាងទៅតឹងពាក់កណ្ដាលអូខេសិនមកយើងឃើញយើងបានចាត់តកោនកែងមួយគឺដែលមានទៅតឹងវា100កពស់វា150ពេលបានប៉ុណ្្នឹងហើយយើងអាច perceive ធ្វើការ scale វាបានតាមចិត្តព្រោះវា constraint proportion របស់យើងហើយយើងលេង qual ហ្នឹងណាបានប៉ុណ្្នឹងហើយយើងប្រើ direct selection tool នេះដើម្បីធ្វើការ select អាពីលើនេះមកហើយយើងអូសវាឲ្យកោនគេដូចមិញអត់គឺដូចគ្នាគ្រាន់តែមិញប្រើ copy ដាក់ទៅក្នុងពោះហើយយើងអូសវាឲ្យចំហ្នឹងមកប៉ុន្តែអានេះយើងមិនចាំបាក់វេទនាច្រើនណាគឺយើងធ្វើការអីគេទីឲ្យកោងយកតែម្ដងពួកឯងកំណោងវាគឺ 100% គឺវាកោងប៉ុណ្ណឹងបើបិលប៉ុណ្ណឹងមកជុំមកនេះឃើញណាចឹងវាស្មើមិញដូចគ្នាចឹងប្រើវិធីនេះក៏បានអូខេអូសលើវាមកយើងបបិលវា45ដឺក្រេដូចមិញអញ្ចឹងបន្ទាប់មកទៀតយើង select លើវាដដែលយើងប្រើអីគេ reflect toolហើយយើង click យក again reference point ហើយ anchor នេះចុចវាបុចមកអញ្ចឹងវានឹងអីគេយកចំណុច anchor point នេះជា goal អូខេចុចខាងស្ដាំម្ដងអូសទៅឆ្វេងគឺយើង copy គឺយើង reflect វាអញ្ចឹងចុច shift ឲ្យជាប់
ឲ្យមួយទៀតគឺយើង copy យើងបលែងមកគឺយើងបានបេះដូងបាត់ឃើញណាគឺស្រួលជាងមួយហ្នឹងឥឡូវយើងចាប់ឲ្យគេចាប់ដាក់ឲ្យគេសម្អាតអាក្រុងនេះចោលអញ្ចឹងយើងអូសទាំងពីរទាំងអស់ហ្នឹងមកយើងប្រើអីគេ shape builder tool ទៀតហើយចុចទៅពុបយើងអូសអប់អប់អប់ទៅបោកបញ្ចូលគ្នាផ្លាច់ចប់បាត់បេះដូងមួយទៀតអូខេអញ្ចឹងវិធីទី1វិធីទី2យើងប្រើមួយណាក៏បានឥឡូវចូលដល់វិធីទី3អូខេជួយដល់វិធីទី3ហើយវិធីទី3ហ្នឹងគឺដូចវិធីទី2មិញចឹងប៉ុន្តែវា free style គឺវា free style ជាងមុនហើយវា flexible ជាងមុនអូខេបាទមិញគឺយើងវាយតម្លៃលេខចូលជាក់លាក់គឺតម្លៃទៅតឹងគឺខ្លីជាងកំពស់វាពាក់កណ្ដាលឬសារអីគេដល់សារយើងចង់បាត់បេះដូង perfect ងាយថាជ្រុងវាស្មើគ្នា 100% តែម្ដងអូខេប៉ុន្តែនៅវិធីទី3ហ្នឹងគឺ free styleបាទគឺ free size គឺយើងអាចគូសតាមចិត្តប៉ុន្តែគូដូចបែបអញ្ចឹងគឺតឹងខ្លីជាងកំពស់អូខេចឹងឧទាហរណ៍ថាខ្ញុំគូមកឲ្យវែងតិចមកក៏បានដែរអត់បញ្ហាហ៎ឧទាហរណ៍ប៉ុណ្ណឹងចោះតែមកទៀតយើងប្រើអីគេ direct selection tool របស់យើងដើម្បីធ្វើការ select វាឲ្យទីឲ្យមូលដូចមិញអញ្ចឹងហ៎ហើយបវល45 degree ទៅដែរបន្តមកទៀតយើងធ្វើម៉េចយើង reflect ដូចមិញអញ្ចឹងដើម្បីធ្វើការ copy មកខាងទៀតអញ្ចឹងយើងជួយអីគេ reflect tool របស់យើងនេះមកមិនបាច់កំណត់អីគេ reference point ទេគឺយើងចាប់ដើម reflect យកតែម្ដងជាខាងឆ្វេងជាខាងស្ដាំទីខាងឆ្វេងមិនអញ្ចឹងណាជួយវាពឹបមកយកអស់មកឆ្វេងគឺវាត្រឡប់មកនេះហើយជួយស៊ីវាជាប់ដើម្បីឲ្យវាស្មើជី al copy បលែងមកបលែង al បលែង shift អូខេគឺយើងបានបើបេះដូងបាត់ទាំងនេះយើងមើលរៀងនេះយើងក៏មើលកន្លែងខាងក្រៅនេះយើងមើលក្នុងនេះគេមកយើងនេះគឺបេះដូងហ្នឹងគឺបានធ្វើនេះមកដល់ធ្វើនេះគឺបេះដូងរបស់យើងគឺអញ្ចឹងប៉ុន្តែនៅវិធីមួយហ្នឹងគឺយើងអាចធ្វើការគេនឹងអាចសេរីនេះយើងអាចទាញឆ្វេងស្ដាំឲ្យបានតាមចិត្តចង់ឲ្យវាស្រួយបាត់បណ្ណាចង់ស្រួយខ្លាំងយើងអស់មកនេះទីមកអញ្ចឹងវាស្រួយខ្លាំងហើយនេះឃើញទេពេលយើងចង់ឲ្យវាស្រួយតិចអស់មកតិចមកស្រួយតិចឲ្យយើងអញ្ចឹងឃើញទេគឺវា flexible ផងនឹងមួយក្នុងវិធីមួយហ្នឹងប៉ុន្តែវាមានអីគេនេះវាមានសល់ game សល់អីចឹងទៅអូខេអញ្ចឹងដើម្បីកាត់អាហ្នឹងចោលយើងធ្វើម៉េចទៅហើយដើម្បីរំលាយចូលធ្វើម៉េចមិញយើងប្រើឧបករណ៍អីគេប្រើឧបករណ៍ shape builder tool មិនអញ្ចឹងណា shape builder tool យើងពេលយើងស្លេចអូខាងក្នុងនេះលេខបូកអញ្ចឹងជាសញ្ញាលេខបូកហ្នឹងមកយើងអាចគុំវាចូលទៅបានបែបហ្នឹងអញ្ចឹងចង់ដកចេញវិញធ្វើម៉េចទៅជី all មកឬក៏ option ក្នុង Mac យើងទាញមកជាងនេះដកមកឃើញណាយើងអូមកពឹបដាច់ផឹងអញ្ចឹង all អូខ្លៃណាកាត់ខ្លៃហ្នឹងកាត់ធម្មតាគឺកាត់ខ្លៃ intersect គ្នាកែប្រសពគ្នាអញ្ចឹងឃើញទេក្រោយពីប្រសពចំណុចគ្នាអញ្ចឹងគឺយើងមានថាពីរហ្នឹងគឺចែកពីចែកដាច់ពីគ្នាហើយអញ្ចឹងយើងអាចកាត់វាបានអញ្ចឹងជិះអល់មកអូបអូបទៅបាត់ឃើញទេចូលបាត់បេះដូងបាត់ឃើញទេអញ្ចឹងបេះដូងរបស់យើងហ្នឹងគឺវា free យើងអាចទាញទៅណាក៏បានតាមចិត្តរបស់យើងនឹងវិធីទី3អញ្ចឹងវិធីទី1ទី2ទី3ហ្នឹងគឺ style ប្រហែលគ្នាទេប៉ុន្តែវាមានលក្ខណៈពិសេសផ្សេងៗគ្នាអញ្ចឹងចូលដល់វិធីទី4បាទអញ្ចឹងចូលដល់វិធីទី4អញ្ចឹងយើងគូអីគេ rectangle to the dial ជាស៊ីវាជាប់យើងអស់មកយកការ៉េតែតោះមកទៅយើងប្រើអីគេ selection tool ដើម្បីធ្វើការបងវិលវា45 degree ទៅ dial ឃើញទេបន្តមកទៀតពីប្រអប់ប្រកបឈ្មោះថា anchor point tool anchor point tool នោះអីគេគឺសម្រាប់កាប់ទៅអានឹងគឺប្រើជាមួយនឹង pen tool ប៉ុន្តែក្នុងករណីនេះខ្ញុំអាចយកមកប្រើបានទៅទៅ pen tool ចឹងខ្ញុំបង្ហាញចឹងខ្ញុំបង្ហាញឥតក្នុងវីដេអូផ្សេងមួយទៀតអូខេអូខេឥឡូវចុចវាមកបន្តមកនេះធ្វើម៉េចដាក់ cursor របស់យើងឲ្យចំលើ game របស់វានេះពេលពីងដាក់ចំឡើងហ្នឹងមកវាដូរទៅជាឧបករណ៍ឯគេកាប់ពិតអានឹងគេហៅថាឧបករណ៍ reshape tool គឺយើង reshape ទៅលើ edge របស់វាបើយើងយកអាហ្នឹងមកចុចកន្លែងនេះឧទាហរណ៍ណាចុចមកយើងអូសមកគឺបំលែងឯគេគឺវា convert ពី anchor point យើងពីជ្រុងមកឯគេមកកោងដូចយើងឯគេ control z មកវិញមកដូចយើងដូរអញ្ចឹងនេះប៉ុបហ៎ដូចគ្នាអញ្ចឹងហើយបើយើងអូសមកអញ្ចឹងហើយចុចម្ដងទៀតមើលគឺបំលែងទៅឯគេវិញបំលែងទៅជាជ្រុងធម្មតាវិញអញ្ចឹងឧបករណ៍មួយនេះសម្រាប់បំលែងឯគេ anchor point របស់យើងពីស្រួចទៅកោងពីស្រួចទៅកោងពីកោងមកស្រួចអញ្ចឹងទៅពេលយើងទាញគឺវាកោងចុចគឺវាស្រួចប៉ុន្តែក្នុងករណីយើងចង់ឲ្យគេចង់ឲ្យ game របស់យើងនេះវាកោងអញ្ចឹងយើងដាក់ឲ្យចំ game របស់យើងនឹងមកទាញសាក់មើលគឺវាកោងអញ្ចឹងប៉ុន្តែវាកោងទៅវាអត់មូលឲ្យយើងទេចង់ឲ្យវាកោងឲ្យមូលទៀតហ៎គេប្រើ shift ជួយស៊ីជាប់មកយើងអស់មកគឺវាមូលល្អហ៎អេវាអូថំណាមកក៏បានណាឃើញទេអូថំនេះក៏បានថំនេះក៏បានវាចង់ឲ្យបែកដូចយើងទៀតដាក់ប៉ុណ្្នឹងមកដាក់ប៉ុណ្្នឹងមកសមហ៎មកនេះសមជាងវាមូលល្អគ្រាន់តែវាអត់ perfect ដូចអីគេដូចវិធីទី1និងទី2មិញហ៎ដូចតែយើងបានកំណត់កំណោងចាក់លាក់របស់វាអញ្ចឹងទៅដល់វិធីហ្នឹងគឺវា free អញ្ចឹងយើងអាចទីតាណាក៏បានតែប៉ុណ្្នឹងឯងអូខេយើងអាចជិះស៊ីទៀតមកអូសទៀតមកក៏បានតាមចិត្តរបស់យើងណាពេលធ្វើឲ្យស្ទើយើងជិះស៊ីឲ្យជាប់អូសមកទៀតមក
ណាបានតាមចិត្តរបស់យើងអញ្ចឹងបានប៉ុណ្្នឹងហើយយើងធ្វើម្ខាងទៀតអញ្ចឹងដាក់ cursor របស់យើងឲ្យចំម្ខាងទៀតនេះមកយើងអូសទៀតមកបានណាជីស៊ីឲ្យជាប់មានមូលឲ្យយើងអញ្ចឹងតែពីនឹងស្មាននេះនៅយើងអត់ដឹងថាស្មានមិនស្មានទេអញ្ចឹងចង់ឲ្យស្មានធ្វើម៉េចដោយសារយើងប្រើ smart guy ពី smart guy ដាក់ cursor យើងឲ្យចំពីលើនេះអេដាក់ប៉ុណ្្នឹងមានទាំងឯងគេមានទាំងឆក់ប្រាប់យើងថាគឺវាស្មើជាមួយនឹងអាចារ្យបងយើងនឹងឯងវាដឹងអញ្ចឹងហ្មងវាសារវា smart វាឆ្លាតអញ្ចឹងណាជួយយើងអោសមកធម្មតាមកស្មើវាអោសមកអោសចាក់អោសឲ្យចំមកបន្ទាត់ប្រកាសជុះហ្នឹងណាអោសប៉ប៉មកប្រហែលប៉ុណ្្នឹងយើងបលែងមកគឺវាស្មើយើងហើយវាមិនបាន 100% ទេប៉ុន្តែគឺអាចទទួលយកបានពួកអីមានណាគេមក zoom ឲ្យវាស់ឲ្យមើលរបស់យើងទេអូខេបើវិធីពួកហ្នឹងគឺងាយប្រចាំយើងអីគេប្រចាំយើងប្រើ shape builder ធ្វើការសម្អាតវាចោលទេគឺយើងទីមកគឺបានតែម្ដងបាទនេះវិធីទី4ក្នុងការបង្កើតបេះដូងរបស់យើងអញ្ចឹងចូលដល់វិធីទី5គឺវិធីចុងក្រោយដែលយើងថាវាស្រួលជាងគេធ្វើមិនទៅអូខេចូលដល់វិធីទី5កូនបើគេគឺយើងថាស្រួលជាងគេមិនអញ្ចឹងណាជួយចាប់ដើមពីណាមកទៀតហើយចាប់ដើមពី rectangle tool dot dial យើងអូសវាមក select shift ឲ្យជាប់ប៉ុណ្ណឹងបន្តមកទៀតយើងបវិលវា45 degree ទៅលើទៀតអប shift អបបានអូខេបន្តមកទៀតយើងប្រើ direct select tool ដើម្បីធ្វើការ select អាលើគេនេះហើយលុបវាចោលបាទយើងលុបចោលតែម្ដងចូលមក select tool យើងវិញអូខេបាទយើងបានរៀងមួយនេះសល់ V អញ្ចឹងអូខេបន្តមកទៀតយើងធ្វើម៉េច select លើវាយើងមើលនៅក្នុងអីគេ window stroke នេះ stroke នេះចូលតាម window stroke ហ្នឹងក៏បានចេញផ្ទាំងអីគេនេះចេញផ្ទាំង stroke ឲ្យយើងនេះមួយទីមកក្រៅមកសួរមើលឬក៏យើងខ្ជិលចូលតាមហ្នឹងយើងអាចប្រើនៅក្នុងអីគេនេះនៅក្នុង control panel របស់យើងនេះគឺមាន stroke ដូចគ្នាចេញលើវាមកគឺពីដូចគ្នាអត់បេះបិទអូខេយើងប្រើមួយណាក៏បានតាមចិត្តរបស់យើងឬក៏យើងខ្ជិលប្រើពីនឹងទៀតយើងប្រើអីគេ property panel នេះក៏បានដូចគ្នាគឺមានអីគេ stroke ដូចគ្នាអញ្ចឹងអូខេឥឡូវយើងប្រើរីចសួរយើងប្រើ Google មើលអញ្ចឹងណាតើតើមួយ stroke គឺមានរឿងច្រើនត្រូវនិយាយគ្នាពួកអីទាំងការគូគឺយើងប្រើ stroke ច្រើនមែនតើអូខេចឹងយើងនឹងអត់ក្នុងវីដេអូផ្សេងមួយទៀតអូខេឥឡូវយើងមើលប៉ុណ្ណឹងសិនដើម្បីគូបេះដូងមិនអញ្ចឹងណាឥឡូវចាប់ដាក់អីគេបដូរអីគេបដូរកម្រាស់របស់វាគឺ weight របស់វានេះ weight នឹងគឺកម្រាស់របស់វាហ្នឹងយើងដូរមកធំឲ្យធំតិចមកឧទាហរណ៍ថា40 point PT ហ្នឹងគឺ point អូខេឥឡូវបានប៉ុណ្ណឹងឃើញទេតែបេះដូងយើងមានក្រាស់ជាងហ្នឹងមិនស្ដើងជាងទេយើងថែមទៀតមកឧទាហរណ៍80អូខេប្រហែលហើយនេះបាទប្រហែលនេះគេយើងមើលមកផ្លិចគឺថានឹងជាបេះដូងនេះតែបេះដូងគេកោវាមូលចេះតែរបស់យើងនេះមិនទៅគឺវាកប៉ិតអញ្ចឹងអញ្ចឹងដើម្បីឲ្យវាមូលយើងធ្វើម៉េចយើងធម្មតានេះហៅថា stroke វាថាយើងចាប់ដើមបន្ទាត់របស់យើងចេញពីនេះម្ដងនេះនេះដល់នេះអញ្ចឹងអានេះគឺចង់មកវាឯងចង់មកវាអូខេអញ្ចឹងចង់ឲ្យចង់នឹងវាមូលចេះតែចង់ឲ្យវាស្មើចង់ឲ្យចង់វាមូលយើងដូរកន្លែង cap របស់វានេះនេះ cap របស់វាហ្នឹងមានអីគេនេះស្មើហើយនេះនេះអីគេនេះ round cap ជី round cap ហ្នឹងមកពឹបគឺវាមូលនៅហើយបាត់បេះដូងមកតែបេះដូងយើងអីគេវាស្វិតអញ្ចឹងចង់ឲ្យវាអីគេប៉ោងជាងហ្នឹងទៀតធ្វើម៉េច select លើវាមកថែមកម្រាស់ទៀតមក100មើលនឹងទៅស្ទើរទៀតវាយលេខចូលមក200ឧទាហរណ៍បាច់បាទឃើញទេ zoom តិចមកយើងឃើញយ៉ាងនេះអញ្ចឹងទីបេះដូងរបស់យើងប៉ុន្តែបេះដូងយើងអាច select បានដោយសារអីគេនេះយើងវាជា stroke អញ្ចឹងយើងអាច select ឬ stroke វាបានតែ select path របស់វានេះដើម្បី select បេះដូងរបស់យើងបានណាដាក់ចំ path របស់វាដើម្បីយើងអាច circle បានអូខេបានឃើញស្រួលទេគាត់ថាយើងគូប្រអប់មួយមកលុបឲ្យលើចោលដាក់កម្រាស់ឲ្យក្រាស់បន្តិចមកហើយដូរ cap ទៅជាអីគេ round cap ចេញបេះដូងមកបាត់អូខេសរុបមកវិញគឺយើងមាន5វិធីក្នុងការគូបេះដូងនៅក្នុងកម្មវិធី Adobe Illustrator ដោយប្រើប្រាស់ rectangle tool ជា goal វិធីមិនមែនមានតែប៉ុណ្្នឹងទេមានច្រើនជាងហ្នឹងប៉ុន្តែខ្ញុំគិតថាវិធីប៉ុណ្្នឹងគឺគ្រប់គ្រាន់សម្រាប់យើងធ្វើការគូបេះដូងបានហើយអូខេបាទនេះគឺជាបេះដូងរបស់ខ្ញុំក្នុងការចែករំលែកក្តីស្រឡាញ់ទៅកាន់គ្នាយើងប៉ុន្តែបេះដូងនេះខ្មៅបាទបេះដូងខ្ញុំគឺក្រហមខ្ញុំដូរពណ៌ក្រហមដូរ stroke ទៅជាក្រហមវិញអូខេនេះជាបេះដូងបរិសុទ្ធរបស់ខ្ញុំអូខេវីដេអូមួយនេះមានតែប៉ុណ្្នឹងទេចុចជួបគ្នាក្នុងវីដេអូក្រោយ